សូមបានទៅខ្វះពេញសូមដូចចិត្តបានហើយសូមចិត្តទីណាសមាធិនិងសោតហោព្រះឧបការសម្ពាធយ៉ាងខ្លាំងទេវិសុំពីសូមរហ័នតាយ៉ា
Thank you.
ភិសមេយក្ខខន្ធពពាទិយកថាតាសំតិកយំមុនិរៈវចនំសាទវោមេសមន្តោធម្មសវណ្ណកាលោហើយយំបតន្តាធម្មសវណ្ណកាលោហើយយំបតន្តាធម្មសវណ្ណកាលោអាយំយតន្តាSakaratade chantalake vimyane Jekyame taruvannaka aneke avantom ekete Pumya chaya tate vyachalatala visameyam Dantanta sandike yang Bodhivara vajanam sadhavo Vesanam kadamya Sampunyakala ayam kadanta dhamya Savanakala ayam kadanta dhamya Savanakala ayam kadanta sampunyakalaSathetva paratanta Amen.
ៃសំភិបន្តោសំពោធិបតតមំឯតេនសាចវាចេនហោទុតេជាយមេមកញ្ញាជាយន្តោពុទ្ធិយាមោរេសច្ចានអញ្ញំទេវតតោឯវានវានវិជាយោហោអជាយាសជាយមេមកលេសេចក្តីសព្ពពុទ្ធានាងាកម្បតោហោហោទេសញ្ញាថាតាំងសញ្ញាកលាំងសុពភិតាំងសហតិតាំងសកតោសមហន្តោចសយត្ថាប្រាមចារីសពតេកិណាងកាយកម្មំកម្មំពតេកិណាងពតេកិណាងបណ្ដោកម្មំបនិតិទេពតេកិណាងពតេកិណាងនិកតវាណលផាន់សាសាទោបាបង្កោទុសុភិណានអកន្តំពុទ្ធិធម្មាននុភិយវេនវិញ្ញាសមេតតោថាបតាចនតោថាបយាបតាចនបយាសោកាបតាចនេសោកាអន្តសាភិបបានិណោអេតាវតាចអមតេហិសំបត្តំវិញ្ញាសំបត្តំសាភិទេវិនមោតសាបសាបតិសតិយាទិនតំតតំតសាធិយសៃតំរាកំតសាបតិយាវនិយាភិរតាអបតកេចន្ទទេវតាកតាសាទិពោធិលាបតតាបញ្ចេតានៃវិញ្ញាណបលំអរហន្តានៃចតេចេតរខានពោធិនិសាបសាវរតសាបនាកលាក្រខន្តសាបទេវតាសំពពតិអនុភិយវេនសទ្ធាសាកិបវន្តតេបវន្តសាបមេលលាក្រខន្តសាបទេវតាសពកកាមិអនុភិយវេនសទ្ធាសាកិបវន្តតេបវន្តសាបមេលក្រខន្តសាបទេវតាសំពសាភិនុភិយវេនសទ្ធាសោតេភវន្តតេថាធុសាធុសាហុអត្តមង្គលនិវន្តេហំបាតកតំសុំវរតកម្មំថ្ងៃនេះជាថ្ងៃមួយប្រកបដោយសេរីសុស្ដីពីបរិស័ទល្អគាត់ផ្សារបានដោយជាលោកទទួលបាទសវតសុផញ្ញារតអនុរដ្ឋលេខាធិការក្រសួងកិច្ចការនារីព្រមទាំងសហការីបាទនិងអាចតាមលោកទទួលពុទ្ធបរិស័ទមហាពុទ្ធបរិស័ទទាំងអស់បានគូបើធ្វើជាអង្គការដើម្បីវេប្រគេនផ្សំនៅវត្តបាទបាទចាំតបជោគនារាមមហាវិបវៈសត្វបាទទាំងសំកងការមហាកសោទាំងអស់ខ្ញុំទាំងទឹកខែវសាឆ្នាំថ្មីសូមជួយប្រសិទ្ធពរជ័យស្រីមុខពីអាផ្សារជាតិជុំសុខភាពមរណីជួយពួកអាដាមលោកទៀលអស់លោកលោកស្រីលោកនាងលោកតាពុទ្ធបរិស័ទមហាពុទ្ធបរិស័ទតាប្រគំម្ចាស់ឧបហោរសំសំកបនៅសេចក្តីសុខសេចក្តីចម្រើនអាយុយឺនយូរដល់ចាប់តាំងពីពេលនេះតរៀងទៅសូមអនុមោទនាអ
chấp ý tâm